គ្រប់ជំរាបសួរសួស្តីបងប្អូនអតិថិជនទីស្រឡាញ់ទាំងអស់គ្នាដល់ថ្មីជាមួយនឹងស្នប់បាញ់ខ្លាញ់ថ្ងៃនេះខាងបងប្អូនថតបង្ហាញជូនជាមួយនឹងស្នប់ដែលមានគុណភាពល្អប្រើប្រាស់បានយូរជាពិសេសទំហំទុកអានច្រើនហ្នឹងបងខ្លាញ់ដាក់ខ្លាញ់បានច្រើនចាព្រោះឆ្នាំនេះគឺជាប់ទៅជាមួយមានយោជ័រទៅយោដែកនិងចៅតនចេះបងហើយស្នប់នេះគឺប្រភេទស្នប់ធំអញ្ចឹងបងមានតម្រូវការស្នប់បាញ់ខ្លាញ់អាចដាក់ការកំងបានណាតម្លៃអាចឆាតចូលក្នុង page សួរបងបាននេះជូនគុណភាពល្អបងឬក៏តំណតំណងតាមរយៈលេខទូរស័ព្ទឬក៏លេខ Telegram រយៈកំពុងមានសេវាផ្ញើជូន25ខេត្តក្រុងផងដែរជួយ like និង share វីដេអូបងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណ